សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីវិធីក្នុងការ upload font និងការសរសេរអក្សរខ្មែរនៅក្នុងកម្មវិធី CapCut អញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាត្រូវមានហ្នឹងគឺត្រូវមាននៅកម្មវិធី CapCut មួយហើយនៅពេលដែលអ្នកទាំងអស់គ្នាបើកចូលមកក្នុងកម្មវិធី CapCut ហើយយើងចូលមកកន្លែង library របស់គេនឹងមកដើម្បីធ្វើការ upload font ចូលមកក្នុងកម្មវិធីហ្នឹងអញ្ចឹងបន្ទាប់ពីបានចូលមកដល់កន្លែង font ហ្នឹងហើយយើងចុចកន្លែង brand kit ហ្នឹងមកហើយអ្នកទាំងអស់គ្នា scroll មកក្រោមរកកន្លែងពាក្យថា brand font អញ្ចឹងចុចកន្លែងសញ្ញាបូកហ្នឹងណាសញ្ញាអក្សរ T ហើយមានបូកហ្នឹងមកអញ្ចឹងវានឹងនាំយើងមកដល់កន្លែង font ហ្នឹងដើម្បីធ្វើការជ្រើស font ហើយអញ្ចឹងនេះគឺជា font ទាំងអស់ដែលយើងបាន install វាអញ្ចឹងណាអញ្ចឹងដើម្បីកុំឲ្យបងប្អូនពិបាកគឺអ្នកនរគ្នាអាចចូលទៅ download នៅក្នុង Telegram របស់ខ្ញុំបានបន្ទាប់ពីយើង upload វាហើយវានឹងចូលមកបែបនេះអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតយើងត្រូវចូលទៅក្នុងកម្មវិធី Google Chrome ដើម្បីធ្វើការសរសេរបំលែង font វាអញ្ចឹងណាអញ្ចឹងអ្នកនរគ្នាអាចធ្វើការ search តាមខ្ញុំបានហើយយើងធ្វើការចូលមកកន្លែងដែលខ្ញុំបង្ហាញហ្នឹងចូលកន្លែង font ហ្នឹងមកហើយបន្ទាប់មកយើងធ្វើការបដូរវាពីកន្លែង Legacy ហ្នឹងមក Unicode Legacy វិញដើម្បីធ្វើការសរសេរអក្សរបំលែងទៅជាប្រភេទទម្រង់ Unicode អក្សរ Unicode អញ្ចឹងវានឹងបំលែងមកឲ្យយើងហើយអញ្ចឹងនៅពេលដែលយើងសរសេរហើយយើង copy កន្លែងហ្នឹងមកចូលមកក្នុងកម្មវិធី CapCut របស់យើងវិញអញ្ចឹងបន្ទាប់ពីយើងបានចូលមកដល់ក្នុងកម្មវិធីយើងហើយយើងចាប់ផ្ដើមមកផាសអក្សរមិញណាអក្សរដែលយើង copy ចេញពី website មិញហ្នឹងចូលមកក្នុង CapCut របស់យើងហើយបន្ទាប់មកយើងចុចបដូរកន្លែងហ្នឹងទៅជាអក្សរ font ហ្នឹងហើយយើងយក font friend ហើយបន្ទាប់មកយើង select font ណាមួយដែលយើងចង់បានអញ្ចឹងទៅវានឹងបដូរ font ឲ្យយើងហើយអញ្ចឹងណាអញ្ចឹងអ្នកនរគ្នាអាចធ្វើការដាក់ style ឬក៏ effect ផ្សេងៗបាននៅក្នុងកម្មវិធី CapCut ហ្នឹងអញ្ចឹងចំពោះការសរសេរ CapCut អក្សរនៅក្នុង CapCut នេះគឺអត់មានអីពិបាកទៀតទេអ្នកនរគ្នាអាចធ្វើតាមវីដេអូនេះបាន